អូនស្រីឲ្យមានកាវៃបងប្រុសណែអូនស្រីឲ្យមានកាវៃបងប្រុសអូនរំខំមិនមែនក្បាច់ឆាឆាឆាមកណានាយកុំលែងមកធ្វើអាចារ្យកាច់ណាសាកញ្ញាអើខើញឆាឆាឆាប្រុសមកពីណាខលដែងឆាឆាឆាប្រុសមកពីណាខលដែងរំបែបនេះមុខគួរឲ្យអស់សំណើចនៅមកចចែមកត្រាំអានិតណាស់អូនរងយ៉ាង